គ្រប់នឹងជាទីមេត្រីដែលសមាគមសម្ព័ន្ធសារព័ត៌មានឯករាជ្យដែលហៅកាត់ថា IPA ចំណោមយកអំណោយមនុស្សធម៌របស់សប្បុរសជនក្រៅប្រទេសចែកជូនដល់ប្រជាពលរដ្ឋដែលមានជីវភាពខ្វះខាតនៅសង្កាត់និមិត្តចំនួន100គ្រួសារនៅរុស្ស៊ីថ្ងៃទី20ខែមេសាឆ្នាំ2023ម្សិលមិញនេះលោកសៅសំរិទ្ធប្រធានសមាគមសម្ព័ន្ធសារព័ត៌មានឯករាជ្យនៃខេត្តបន្ទាយមានជ័យអមដំណើរដោយលោកស្រីអនុប្រធានរាជខេត្តសមាជិកលោកខាត់ធាចៅសង្កាត់និមិត្តបាននាំយកអំណោយមនុស្សធម៌របស់សប្បុរសជនក្រៅប្រទេសតាមរយៈព្រះដាច់ចកុនណយណេតព្រះគ្រូចៅអធិការវត្តនិងជាអនុប្រធានសមាគម IPA ក្រុងប៉ោយប៉ែតទៅចែកជូនដល់ប្រជាពលរដ្ឋដែលមានការខ្វះខាតចំនួន100គ្រួសារដែលពិធីនេះប្រារព្ធធ្វើឡើងនៅវត្តអូខៃដុនជាភូមិសុខសានសង្កាត់និមិត្តក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យនៅក្នុងឱកាសនោះលោកសៅសំរិទ្ធក៏បាននាំនៅប្រសាសន៍ផ្ដាំផ្ញើសាកសួរសុខទុក្ខពីអាយវិដមសសុខាប្រធានកិត្តិយសសមាគមសម្ព័ន្ធសារព័ត៌មានឯករាជ្យដែលហៅកាត់ថា IPA និងអាយវិដមបណ្ឌិតទូចវណ្ណៈប្រធានសមាគមសម្ព័ន្ធសារព័ត៌មានឯករាជ្យក៏ដូចជាថ្នាក់ដឹកនាំខេត្តជួនចំពោះបងប្អូនដោយក្តីនឹករលឹកផងដែរដោយឡែកលោកខាត់ធាចៅសង្កាត់និមិត្តក៏បានថ្លែងអំណរគុណចំពោះលោកវីលីជាជនជាតិឥណ្ឌូនេស៊ីដែលបានបរិច្ចាគធនធានជួយដល់ពលរដ្ឋដែលមានជីវភាពខ្វះខាតក្នុងសង្កាត់និមិត្តចំនួន100គ្រួសារជាពិសេសសមាគមសម្ព័ន្ធសារព័ត៌មានឯករាជ្យខេត្តបន្ទាយមានជ័យដែលបានចូលរួមយ៉ាងសកម្មជួយដល់ពលរដ្ឋដែលមានជីវភាពខ្វះខាតនៅពេលនេះគុំបញ្ជាក់ថាអំណោយនៅពេលនេះនៅក្នុងមួយគ្រួសារទទួលបានអង្ករ15គីឡូក្រាមមី1កែចាសុទ្ធ30គ្រាប់ស្ករសកន្លះគីឡូប្រេងឆា1ដបទឹកត្រី1ដបរួមជាមួយនឹងថវិកា20,000រៀលផងដែរ